គុណលោកពុកការបូជាលើតាបៃតានេះស្គាល់ថាជាការបូជាដល់ព្រះអរហន្តនៃកូនទាំងឡាយបាត់បន់បានកុសលចិត្តដៃធំវាមិនស្មើនឹងចិត្តធំចំពោះពុកម្ដាយពេលនៅរស់ទេអស់លោកចិត្តដៃនឹងធ្វើបណ្ដាក៏ទៅបាត់ប៉ុន្តែចិត្តធំគឺចិត្តប្រកបដោយការគោរពនេះបានវាឲ្យផលឲ្យអានិសង្ឃចឹងហើយចិត្តមកចិត្តសំដែងម្ដងហើយម្ដងទៀតថាតើទៅពុកម៉ែរស់នៅបន្ទប់ម៉ែនោះទូតដាក់ចង្ហាន់មួយនៅប្រពុកពុកម្ដាយមានចង្ហាន់កាចមួយត្រែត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 ដល់ពុកម្ដាយស្លាប់ទៅនោះលែងចិត្តតែយើងធំជាវិហារលោកទៀតទៅមិនទេអត់ដឹងមិនទេអាចតែនេះគេធ្វើសម្រាប់មនុស្សស្លាប់ទៀតប៉ុន្តែព្រះលោកថាស្លាប់ឬមួយតែតាមដែលបំពេញបុណ្យកុសលអានិសង្ឃដែលបានដែលល្អបូជាក្រៃលែងនោះគឺពេលដែលមាតាបិតាកំពុងតែមានបច្ចុប្បន្ននៅវាល្អដែរមួយឆ្នាំទៅបង្សុគចិត្តតែម្ដងតែអ្វីដែលវាល្អតែមែនទេនោះគឺពេលដែលមាតាបិតាលោកកំពុងតែមានបច្ចុប្បន្ននៅសពថ្ងៃនេះវាបានល្អទៀតយល់ល្អក្រៃលែងលោកឃើញកូនចៅទាំងឡាយសាមគ្គីគ្នាមានសេចក្តីសុខសុភមង្គលនេះគឺជាក្តីប្រាថ្នារបស់មាតាបិតាហើយអញ្ចឹងដល់សល់មកព្រះអង្គទៀតអស់លោកបីបាច់ថែរក្សាកូនចៅទាំងអស់សូមលោកឧបគនឹងមានសុខភាពល្អអរបានបញ្ជូន120ទៅឲ្យយកមកលោកដល់កូនចៅទាំងអស់គ្នាបងប្អូនអាយ៉ាងធម្មទេសនារីសម្ដេចរីកាសម្ដែងទទួលទេសនាក្នុងវេលាត្រឹមនេះក៏សន្និបាតថាចប់តែប៉ុណ្ណេះឯងអេវ៉ាន់សហទុងសម្ដែងជាអង្គម្ចាស់ទេសនាយ៉ាងច្បាស់ឡើងបរិយាយរាយរាំពីរួក្រៃយើងញ៉ាំប្រត្រៃសោមនស្សាហើយតែសំដាញ់ចឹងខ្លាំងឆ្លៀនអណាចងអីយកែងកាថៃអវែកញាយ៉ាងច្បាស់អងសងសៃបាញ់អ្នកកាសំដាញ់ព្រះភ័ក្រវិញ